2-3 ញាតិយល់កិត្តទី3គឺតក្កណាដបាទៀនណាតក្កណាដបាទៀនប្រើមកតាមបំពេញតាមបន្ទះនៅតក្កណាទៀនមិនឯកការធ្វើបន្ទះទៅដល់បុគ្គលដែរដែលស្លាប់យល់ណាបុគ្គលដែលស្លាប់ទៅប្រតាបុគ្គលដែលស្លាប់ទៅណាมันอาจนยอดเอาไว้ตะตาล้วนบานเทยดโยมพุทธกรได้กัดสมไปแต่ก้อนสมไปแต่ประปนได้จะตีจะไล่เอาตรงก้อนเอาตรงก็มันอาจนยอดตะตาล้วนบานได้เมียพระเก้าก้อนแต่สมไปแต่เวลาโมโตยกโลลานมันอาจยอดตะตาล้วนบานเด้อย่างให้บานจะเกมเรื่องกระเตะโลกมวยเรื่องสะไทยอ่ะម៉ាក៏កំណៃជីញប់ជីញយញាតិយងខ្លះក៏ស្គប់ស្ដាប់ដល់បើតែជាងគេអ្នកព្រមនឹងញោមអាចារ្យនោះស្ដាប់តែញប់ទេដល់កំណៃបូនតោកអាផាសាលើករឿងហ្នឹងមកកំណៃណារឿងសត្វថៃញោមសត្វថៃហ្នឹងក៏មានប្រពន្ធ4នាក់ណាប្រពន្ធណាសត្វថៃហ្នឹងមានប្រពន្ធ4នាក់ប្រពន្ធ4នាក់ប្រពន្ធអ្នកគាត់ស្រឡាញ់ជាងគេហ្នឹងគឺប្រពន្ធទី4ហ្នឹងឯងណាស្រឡាញ់ណាស្រឡាញ់ណាបើសិនជាគាត់មិនស្រឡាញ់ប្រពន្ធទី4នេះក៏យកប្រពន្ធទី5មកដល់តែពេលគាត់ធ្លាក់ខ្លួនឈឺយល់បាទធ្លាក់ខ្លួនឈឺអញ្ចឹងទៅក៏ហៅប្រពន្ធនោះមកទូលហៅប្រពន្ធដែលស្រឡាញ់ជាងគេនោះមកទូលណាទូលថាបបពិតអូនអញ្ចឹងទៅណាជាការប្តីប្រពន្ធគេហៅអូនយល់យល់ណាអញ្ចឹងហ្នឹងយល់អើយយល់ស្រីស្រីប្តីហៅអូនទេអត់ជឿទេញោមខ្លះហៅប្រពន្ធកកមិនរស់ណាបងប្រៃខ្លះទៅហៅប្រពន្ធផ្អែមទៅប្រពន្ធប្រៃខ្លះហៅទៅថាប្រពន្ធឈ្មោះកហៅមិនកចាំថ្មងបងណាមានតែហ្នឹងណាអាហ្នឹងអត់គោរពគ្នាទេបងណាបើប្រៃប្រពន្ធក៏តែគោរពគ្នាដល់សុភ័យណាថាបើសិនជាសិនជាបងស្លាប់សុភ័យនេះក៏ពាក់ដូនឈឺបើតាមជាបងស្លាប់តើតើអូនឯងព្រមស្លាប់ជាមួយបងអីបានប្រពន្ធនឹងប្រាប់ថាបើប៉ិតលោកប្តីណាកាលណាបើលោកប្តីឯងស្លាប់កាលណាបើលោកប្តីឯងងាប់លោកប្តីឯងស្លាប់តែឯងទៅណាខ្ញុំព្រមស្លាប់ជាមួយទេដល់អញ្ចឹងហៅប្រពន្ធទី3មកសួរយល់នេះហៅប្រពន្ធទី3មកសួរដូចមុនអញ្ចឹងប្រពន្ធនឹងឆ្លើយថាបើប៉ិតលោកប្តីកាលណាបើលោកប្តីឯងងាប់លោកប្តីឯងស្លាប់ស្លាប់តែឯងទៅខ្ញុំព្រមស្លាប់ទេខ្ញុំតែងខ្លួនឲ្យស្អាតលាបលែលាបម្សៅលាបក្រែមហាប់ឲ្យស្អាតខ្ញុំយកប្តីមួយទៀតហើយណាតែខ្ញុំប្រុសបើប្រពន្ធឆ្លើយអញ្ចឹងមកកើតបើចប់អត់អើខ្ញុំប្រុសបើពេលឈឺហើយប្រពន្ធមកទួលអញ្ចឹងប្រពន្ធឆ្លើយអញ្ចឹងចប់ដែរអើញោមញោមក៏ប្រោះតែញោមខាងស្ដាំដែរចប់អត់ចប់ឥឡូវអាត្មាទួលញោមទៅស្រីវិញញោមទៅស្រីក៏ញោមប្រោះក៏ថាបើសិនជាប្រពន្ធឆ្លើយអញ្ចឹងចប់ចប់មិនឲ្យចប់អោរាឥឡូវអាត្មាទួលញោមទៅស្រីវិញបើសិនជាប្តីញោមយកប្រពន្ធដល់ពួនអញ្ចឹងញោមសប្បាយចិត្តជាមួយហ៎មកតយល់អញ្ចឹងចូលទៅគ្នាតែត្រូវរឹកតាំងអាហ្នឹងណាមកតបមុន
ណាអធម្មតាមនុស្សស្រីសบายចិត្តណាស់ដែលឲ្យប្តីយកប្រពន្ធពេញដល់ពេញ3យោមែនអត់យល់ឡងឲ្យប្តីណាយកប្រពន្ធដល់ពេញដល់3យោណាអូខេឆ្លៅចឹងឲ្យទៅរឹកតានឹងប្រពន្ធច្រើនពេកហើយសំដែងចឹងប្រយ័ត្នប៉ះពាល់យោណាឯងបានប្រពន្ធច្រើនទេអាត្រូវសាច់រឿងយោមកតែមកសំដែងទៅតាមរឿងហ្នឹងណាយល់ណាណាជាខ្សែទុកជាមុនក៏បានចឹងហៅប្រពន្ធទី2មកទួទៀតយល់ហៅប្រពន្ធទី2មកទួថាបើប៉ិតលោកប្តីកាលណាបើលោកប្តីឯងស្លាប់លោកប្តីឯងងាប់ខ្ញុំនឹងពេញក្រាមកជួហែលោកប្តីឯងណាណាហែលោកប្តីឯងហើយតើតាហៅប្រពន្ធទី1យើងយកពុតកបរិស័ទណាប្រពន្ធទី1តែសុភ័យនឹងអត់ទៅឆ្លាតទេណាហៅមកទួប្រពន្ធទី1នឹងថាបើប៉ិតលោកប្តីកាលណាបើលោកប្តីឯងស្លាប់កាលណាបើលោកប្តីឯងងាប់គឺខ្ញុំអត់មានស្រឡាញ់បរោះណាក្រៅអំពីលោកប្តីឯងទេណាអញ្ចឹងខ្ញុំព្រមស្លាប់តាមលោកប្តីឯងណាអញ្ចឹងបានប្រពន្ធទី1ដែលអត់ស្រឡាញ់សោះដែលអត់ទៅស្រឡាញ់ព្រមស្លាប់តាមលោកហើយប៉ុណ្ណាអញ្ចឹងគឺន័យវាមាន2វាមានន័យអត្ថានរោវាមានន័យធៀបនិងន័យត្រង់យើងយកពុតកបរិស័ទប្រពន្ធទី4ដែលសភ័យស្រឡាញ់ជាងគេតែហេតុអីបានជាមិនព្រមស្លាប់ចោលលោកសភ័យអមមិនព្រមស្លាប់តាមលោកសភ័យតែស្រឡាញ់ជាងគេប៉ុណ្ណាតែអានឹងគឺលោកសម្ដៅទៅលើរូបរាងកាយរបស់យើងគ្រប់រូបគ្រប់គ្នាយើងយំស្រឡាញ់ឯងខ្លួនយំស្រឡាញ់ឯងកាយស្រឡាញ់អត់ស្រឡាញ់ណាស្រឡាញ់សក់ឯងស្រឡាញ់ស្រឡាញ់មុខឯងស្រឡាញ់ស្បែកក៏ស្រឡាញ់កញ្ចក់ក៏ស្រឡាញ់ញោមខ្លះស្រឡាញ់សក់ខ្លាំងពេកអាសក់ខ្មៅទៅសក់ក្រហមស្រឡាញ់ខ្លាំងពេកមែនអត់ញោមមែនអត់ញោមខ្លះស្រឡាញ់កក់ខ្លាំងពេកអាកក់ខ្មៅទៅកក់ពោះឯកោមែនអត់ហើយឡាយមែនអត់លោកមែនអត់អត់មិនសបត់ឡងណាញោមខ្លះស្រឡាញ់កក់ខ្លាំងពេកអាកក់ខ្មៅទៅកក់ពោះគៀវគឺមានអាគៀវផងមានអាក្រហមផងគឺមានអាក្រហមប្រឆាំងផងនឹងស្រឡាញ់កក់អត់ឯងបានជាគាត់ប្រោចឹងតាមទៅស្រឡាញ់ចំណងចំណិតអើចំណងចំណិតចំណោចិត្តរបស់មនុស្សយើងរៀងរៀងខ្លួនប៉ុណ្ណាអានឹងទៅតាមចំណោចិត្តរបស់គាត់គាត់ស្រឡាញ់កក់គាត់ក៏ហៅគាត់ចង់លៀបកំហល់គាត់ថាស្អាតអានឹងទៅតាមចិត្តរបស់គាត់ណាយើងទាំងហ្នឹងថាកក់ក៏យើងស្រឡាញ់ភ្នែករបស់យើងក៏យើងស្រឡាញ់ខ្លួនរបស់យើងក៏យើងស្រឡាញ់កាយក៏ស្រឡាញ់មួយថ្ងៃមួយថ្ងៃងូតទឹកប្រមាណដល់យើងគិតលើណាខំងូតទឹកដោះសម្អាតរូបរាងកាយខំធ្វើកញ្ចក់ធ្វើអញ្ចើមធ្វើអីគ្រប់បែបយ៉ាងទាំងអស់ខំលាបលេសម្អាតកាយអានោះមកពីអីមកពីស្រក្រឡាញ់ណាហើយពេលដែលទៅមានកម្មពិធីអីម្ដងម្ដងកម្មពិធីឡើងផ្ទះកម្មពិធីការកម្មពិធីបុណ្យណាកម្មពិធីប្រកបកូនកម្មពិធីអីផ្សេងផ្សេងណាប៉ុន្តែជាគេជាយើងស្រីស្រីយកធ្វើខ្លួនយើងធ្វើខ្លួនណាធ្វើខ្លួន
អាត្មាក្រង់ទីមិនក្រានពីកន្លះម៉ោងឬក៏ទៅមួយម៉ោងណែយើងយល់យើងយល់ទៅក្រៃហ៎មែនអត់យល់យើងជឿអត់ណែអត់ទៅយល់យល់ដូចញោមពាក់កានតាហូកាលេហើយមកមានទៅទួននៅទៀតទេណាណាទៅលើឡើងកោទៅប្រុសឯងហើយទួនថាទៅមុខទៀតតាញោមញោមទៅគាត់ដូចកាគេមកអញ្ចឹងទៅមុខទៀតកោទៅគាត់ចឹងដែរគឺផុតគេអញ្ចឹងមានន័យថាញោមញោមក៏ឡើងមុននឹងទៅកម្មវិធីគេម្ដងធ្វើខ្លួនទៅមើលទូមានថាទៅចោលលោកផលដែលមានធ្វើកកមានអាប់ក្បែកមានធ្វើកកមានធ្វើអីគ្រប់បែបយ៉ាងទាំងអស់តរងនឹងយើងទៅកម្មវិធីគេម្ដងម្ដងធ្វើរួចហើយទៅឆ្លោះក្អួតកកឯអញស្អាតអត់ហ្នឹងណែយើងយល់ខ្លាំងចុះហ្នឹងឈរមើលរៀងខ្លួនឯងយីអញស្អាតតែតើប៉ុន្តែបើញោមប្រុសអត់ទេញោមប្រុសយើងណាងួយកកកដោះខាត់សម្អាតកកាយសិតកសក់ស្លៀកពាក់ស្លៀកកខោពាក់តែអាវបញ្ហាញរៀងដាក់កញ្ចក់បន្តិចរួយណែប៉ុន្តែញោមក្រៃអត់ទេប្រសិនជាគេញោមយើងម៉ាយយើងម៉ាយពលខ្លួនយូរណាណាពលខ្លួនយូរជាងកំមុំនេះយើងណាទៅម៉ាយយើងម៉ាយណាណាពលខ្លួនយូរណាក៏អញ្ចឹងសួរថាអាការខំតបតៃខំស្អប់ស្អាងរាងកាយហ្នឹងឯងសួរថាមកពីអីថាមកពីស្រឡាញ់ហើយសួរថាស្រឡាញ់ណារូបរាងកាយយើងហ្នឹងឯងសួរថាពេលដែលញាតញោមពុតកបរិស័ទស្លាប់ពេលដែលញាតញោមពុតកបរិស័ទងាប់សួរថាអារូបរាងកាយដែលញោមខំស្អប់ស្អាងខំលៀបខំផាត់ខំតបតៃហ្នឹងឯងសួរថាពេលដែលយើងស្លាប់ទៅយកទៅតាមខ្លួនបានទេបានអត់អត់ទេកថាមិនកថាទីបញ្ចប់បើមិនកប់ក៏ដុតដែរណាណាបើមិនកប់ក៏មិនដុតដែរចុងក្រោយនៅសល់តែឆ្អឹងមួយកំបញ្ចប់មែនទេញាតិយល់អាហ្នឹងគឺប្រពន្ធទី4ដែលកថាកលាជាងគេគឺសំដៅទៅលើរូបរាងកាយរបស់យើងគ្រប់គ្នាហើយដល់ប្រពន្ធទី3ដែលសភ័យតែមិនព្រមស្លាប់ទៅថៃអត់មិនព្រមស្លាប់តាមទៅថៃហើយបែរជាថៃយកប្តីមួយទៀតយកយល់អាហ្នឹងគឺសំដៅទៅលើក្របសម្បត្តិមិនថាផ្ទះមិនថាដីមិនថាមាសមិនថាប្រាក់មិនថាពេជ្រមិនថាម៉ូតូចក្រឡានយកយល់អាចចាយវាបានអាចប្រើប្រាស់បានណែដូចជាលុយឯងញោមអាចដាក់ទៅតាមខ្លួនបានពេលដែលយើងនៅមានជីវិតទេណែហើយខ្លះមានជីវិតនៅរស់ហើយជួនកាលដាក់មាសទៅហ្នឹងទៅពេញទៅហើយជួនកាលផៃទៀតណែអញ្ចឹងមានន័យថារបស់ទាំងហ្នឹងយើងខ្លះទៅព្រោះតែយើងយកទៅតាមខ្លួនបានឯងយល់យល់ផ្ទះលុយមាសប៉ែកៅកងផ្ទះសំបែងម៉ូតូចក្រឡានរបស់ដែលយើងស្រឡាញ់ប្រសិនជាគេប្រពន្ធដែលយើងស្រឡាញ់ចូលតែយកទៅតាមខ្លួនយើងបានណាថាអត់ទេអត់អាចយកទៅតាមខ្លួនរបស់យើងបានទេយកញោមពុតកបរិស័ទហើយទោះតារបស់នឹងទៅណាការដែលយកប្តីមួយទៀតមានន័យថា
អ្នកនៅរស់បើថាលុយគេចាយហើយបើថាផ្ទះគេនៅហើយបើថាម៉ូតូចក្រឡានគេប្រើប្រាស់ហើយអានឹងគឺសំដៅទៅលើតបសំសម្បត្តិយល់ណាណាសំដៅទៅលើតបកម្បាក់ប្រពន្ធទី3ហើយប្រពន្ធទី2ណាប្រពន្ធទី2ពេលដែលលោកប្តីឯងស្លាប់លោកប្តីឯងងាប់ខ្ញុំនឹងទិញក្តារមកឈូសហើយលោកប្តីឯងណាអានឹងគឺសំដៅទៅលើអីគឺសំដៅទៅលើញាតញាតយមពុតកបរិស័ទញាតគេយំគេសោកគឺការຕົកទៅពេលដែលយើងស្លាប់នោះទេណែតូនខ្លះពេលដែលម៉ែឪនៅរស់ពេលដែលឪនៅមានជីវិតអត់ទៅគិតខ្វល់ខ្វាយទេដល់ទៅពេលម៉ែឪស្លាប់ចាប់ផ្ដើមយំណែតោះយំឲ្យស្អាយអញ្ចឹងឲ្យបានដូចជាញោមប្រុសម្នាក់ទៀតយំញោមប្រុសម្នាក់ដែលញាតិញោមលេងវាស្បុកស្បុកស្បុកឃើញទេណាគេផុសផុសស្បុកគាត់ណាអាម្ដាយរបស់គាត់នឹងស្លាប់ញាតិញោមម្ដាយរបស់គាត់ស្លាប់ហើយគាត់កាន់ក្បាលមីក្រូមកគាត់និយាយទៅបងប្អូនរបស់គាត់គាត់និយាយថាម៉េចគាត់និយាយថាកុំស្រែកយំរកម៉ែពេលដែលម៉ែស្លាប់បាត់ទៅហើយណែអានេះណាកុំយំនឹកម៉ែពេលដែលគ្មានវត្តមានម៉ែនៅក្នុងទីនេះណែគាត់ប្រាប់ថាអញ្ចឹងណាថាកុំយំនឹកម៉ែពេលដែលម៉ែមានវត្តមាននៅក្នុងទីនេះណែកុំនឹកម៉ែពេលដែលម៉ែស្លាប់ចុះអាការដែលម៉ែនៅរស់មិនក៏មិននាំគ្នានឹកផងនឹករលឹកផងណែអញ្ចឹងមកគេថាប្រពន្ធទី2គឺសំដៅទៅលើញាតយល់ណាតែគេការຕົកទៅយំតោកអាឡោះអាឡៃយើងហ្នឹងតែពេលដែលយើងស្លាប់ហ្នឹងទេយ៉ាងយូរកន្លះខែយ៉ាងយូរមួយខែបើថាប្រពន្ធស្លាប់ប្តីយកប្រពន្ធមួយទៀតថានៅក្មេងបើថាប្តីស្លាប់ប្រពន្ធនៅក្មេងយកប្តីមួយទៀតណាអាហ្នឹងគឺសំដៅទៅលើញាតរីឯប្រពន្ធទី1ដែលសថ្ថៃនឹងព្រមស្លាប់ព្រមងាប់ជាមួយអានឹងគឺសំដៅទៅលើកុសលហើយនឹងអកុសលសំដៅទៅលើបន់អានឹងបាបដែលព្រមតាមយើងពេលដែលយើងស្លាប់ទៅនោះមានតែពីរនឹងឯងយំណាយំនៅមានជីវិតយំប្រព្រឹត្តធ្វើអំពើល្អអាសក្តីល្អបន់ដែលយំបានតាមនោះចាំវារុញទៅឲ្យយំកើតនៅកន្លែងសោះតែកាលណាបើយំប្រព្រឹត្តធ្វើអំពើអាក្រក់ស្លាប់ទៅអាសក្តីអាក្រក់នឹងរុញច្រានយើងឯងទៅតោតទុកក្នុងនរោបាទអសរកាយអញ្ចឹងមែនថាកិច្ចទី3គឺការធ្វើបន្តទៅទៅដល់នឹងឯងតក្កណានុបាទានប្រកាសសន្តិទេយើងមកចាជិះទៅមើលមកហ្នឹងបងអញ្ចឹងសរុបមកវិញថាកិច្ចនៅក្នុងពិធីបន្តពនឹងឯងគឺមាន3ណាស់យល់ណាទី1ជាបណកិច្ចអ្នកកិច្ចកូនចៅគាត់បីបំពេញទុកដាក់នៃសពទី2គឺសង្កហៈសង្គ្រោះអានេះគាត់គាត់បីសង្គ្រោះទី3តក្កណាមុខទាននឹងគឺកិច្ចទាំង3នេះឯងនៅក្នុងពិធីបន់សព